បងបែរណាឆ្ងល់ហើយទូរថែមឬក៏ក្រុមជាងជួយដោះស្រាយបន្តបាទទី2គឺការបោះឆ្នោតផែនការតាមកម្រិតឋានៈរៀនមានដំណើរការដូចជា1គ្រប់បន្ទុកឋានៈចូលពីបញ្ហាដែលកើតឡើងនៅក្នុងឋានៈជំនាញឋានៈរៀនដែលសិស្សអាចធ្វើបានបន្តមកទៀតគឺយើងចាប់តាមលើបញ្ហាដែលមានហើយនឹងធ្វើការដោះស្រាយបាទទី2ឬក៏ចំណុចទី2ទៀតគឺបញ្ហាអតិភិបហើយគ្រូបន្ទោសឋានៈណែនាំឲ្យប្រធានសាខាប្រសិទ្ធិចូលទៅកម្មាធិការដែលមានអតិភិបចូលក្នុងតារាងប្រចាំសប្តាហ៍តបទៀតចំណុចទី3គ្រូទទួលបន្ទោសឋានៈអំផោសឲ្យសាស្ត្រឆ្លើយនឹងសំណួរដែលត្រូវនឹងផែនការបន្ទាប់បន្តមកបើសរុបឲ្យសាស្ត្រមានការយកដឹងពីយើងដឹងកាន់តែច្បាស់លាស់អំពីផែនការសកម្មភាពប្រចាំសប្តាហ៍តែយើងត្រូវធ្វើអ្វីបន្តទៀតនៅសប្តាហ៍ក្រោយដូច្នេះក្រុមតំណាក់គឺឲ្យសិស្សចេញទៅខាងក្រៅរយៈពេល15នាទីដើម្បីសង្កេតមើលបរិស្ថានជុំវិញសាលាដើម្បីស្រង់មកយកបញ្ហាឬសកម្មភាពបន្តទៅទៀតនៅដល់ស្រ័យបន្តចាំសប្តាហ៍ក្រោយទីតាំងបន្ទាប់ទៀតក្រុមតំណាក់នឹងវិជាសាខាប្រពោសរុកនឹងជួនដំណឹងនឹងយកចំណុចទាំងនោះឬក៏ចំណុចបញ្ហាឬចំណុចដែលត្រូវអនុវត្តបន្តនោះធ្វើជារបាយការណ៍ដាក់ជូនទៅក្រុមអិក្សាភិបាលនិងគណៈកម្មាធិការតរភិបាលអសំតពលទី2ហើយសំតសំណួរទី4បរិភ័ណ្ឌគូតារាងផែនការប្រចាំសប្តាហ៍ពីឆ្នាំនៅក្នុងការគូតារាងនេះគឺយើងដាក់សាលាពីសាលាណាមួយដាក់ឈ្មោះសាលារបស់យើងទៅតាមរបៀបផ្លាស់គឺបណ្ដាញនេះទៅជាអន្តរសាខាចាំការសាខារបស់ពីផ្លាស់បាទនៅអន្តរសាខាហើយនៅក្នុងនេះគឺខ្ញុំយកតារាងតែពីចំណុចទេបបស្រ័យហើយនៅក្នុងនេះគឺយើងមានលេខរៀងរបស់យើងកាពីក៏មាន6ក្រុមឬក៏ហៅថាមានសាលាអនុវត្តពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍តែគេខ្ញុំលើកតែទីចំណុចទេខ្ញុំសល់រហូតដល់4ចំណុចទៀតតារាងអមេរិកងយើងសេចក្ដីរៀងបន្តមកទៀតសេពីសកម្មភាពប្រចាំថ្ងៃបណ្ដាតាសាស្ត្រត្រួតអ្វីបន្តពីសកម្មភាពប្រចាំថ្ងៃដែរយើងបែរតាមក្រាមនេះថ្ងៃដែលត្រូវធ្វើនិមន្តទៅទទួលផ្កាបណ្ដាក្រុមនិមន្តមកត្រូវបកអ្វីខ្លះតទៅទៀតទី1បានដាក់អសម្បត្តិផ្នែករៀនអន្តរជាតិក្នុងក្រុម2លេខ1ដល់លេខ6នោះគឺក្នុងថ្ងៃច័ន្ទគឺត្រូវមានសកម្មភាពគាត់របស់គាត់ធ្វើទាំងអស់គ្នាហើយខ្ញុំខ្ញុំលើកតែ2ចំណុចមកទេគឺបងសម្អាតថ្នាក់នេះគឺមកនៅអាកាសថ្ងៃច័ន្ទក្រុមទី1គាត់ជាអ្នកសម្អាតថ្នាក់ហើយក្រុមបន្តមកទៀតតើក្រុមទីប្រមាណទៀតអត់ដែរអសរជិតការគឺខ្ញុំដាក់ថ្ងៃច័ន្ទដែរគឺក្រុមទី4ឬក៏លោកកាធានតើក្រុមពីប្រមាណទៀតក៏យើងដាក់ក្រុមដូច្នេះយើងមិនអាចដាក់ក្រុមរបស់គាត់ជាន់គ្នាបានទេបានតែដាក់ឆ្លាស់គ្នាវិញតាំងពីថ្ងៃច័ន្ទឬរហូតដល់ថ្ងៃអង្គារនេះសកម្មភាពរបស់គាត់គឺមានគ្រប់ក្រុមទាំងអស់ម្ដងបាទសូមអរគុណបាទអរគុណបាទខ្ញុំមានសំណួរបាទខ្ញុំមានសំណួរអីពីណាមានចំណល់អីសួរគាត់បានខ្ញុំមានសំណួរបាទគ្រូអធិជូចង់និយាយសួរថាតែណាត់ទៅនេះចោលក្រោមតែការ
តែគាត់ទៅនេះទៅបានតែតែនៅមានសកម្មភាពរហូតដល់ត្រុកត្រុំក្រុមមួយក្រុមដំដងតែគាត់ថាខ្ញុំលើកតែទីក្រុមដើម្បីថាឲ្យក្រុមផ្សេងៗមានចំណងអាចស្រួលបាទបាទគឺសម្រាប់ខ្លួនឯងមានតែទីមួយអាក្លែងក្រុមដាក់សាខាវិញបាទបាទហ្នឹងសាខាវាយើងអាចមានកណីទីកណីទី1ដល់តាគាត់មានរីងវាតិចអានឹងតិចហ្នឹងគេមានប្រមូលទៅប៉ុន្តែតាមពិតវាអាចតែមានន័យមួយទៀតចង់និយាយថានៅពេលដែលគាត់មានសាអាក្លែងថាចេញមកខាងក្រៅណាបាទបាទអានេះថាຕົកកំរងអានេះគឺសម្រាប់មកមើលអាខាងខាងក្រៅដើម្បីយកទៅចូលរួមជាមួយគណៈកម្មាធិការប្រតិបត្តិដែលគេហៅថាប្រចាំសាលាយើងអានេះថាដូចជាផែនការអភិវឌ្ឍណាអានេះមានត្រាប់ចូលផែនការមួយឬក៏ពីរចំណុចចូលណាអានេះមានន័យយ៉ាងហ្នឹងអរគុណណាកន្លែងក្រុមនោះគួរដាក់សាខាវិញបាទកន្លែងក្រុមកន្លែងសាខាដាក់សាខាទី1សាខាទី2អត់សូមសូមចេញចាំចូលរួមទៅណាក្រុមឡានទៅកន្លែងហ៎បាទសាខាទី1ទី2បាទសាខាទីខ្ញុំសូមសូមចូលរួមទៅណាសាខាអនុសាខាសាខាទីមុនទីឧបករណ៍ហ្នឹងក្នុងមេរៀនខ្ញុំក៏ពីជូនមានក្រុមមួយមានអនុសាខាអញ្ចឹងសាខាទីមុនហ្នឹងគេសរសេរកម្មជាដាក់ក្រុមទី1ទី2ទី3ទី4ទី5ទី6អញ្ចឹងបាទក្រោយមកក៏គេប្រែឲ្យយើងនឹងប្រាថ្នាអនុសាខាវិញអញ្ចឹងខ្ញុំមានស្រាមួយទៀតខាងក្រោយដាក់អនុសាខាវិញដើម្បីឲ្យគ្រូយើងបាទធ្វើការពិធីដល់ឡើយគេឲ្យអនុវត្តលេខដាក់ថ្នាក់ឲ្យបាទស្រាមឲ្យស្រីក្រុមដាក់ថ្នាក់ស្របពេលឥឡូវគេដាក់ថាសាខាសាខាមានន័យជាថ្នាក់រៀងមួយបាទបាទសូមទៅប៉ុណ្ណេះណាបាទហើយបាទនៅក្នុងសុភ័យយើងបាទមានមានទាំងអស់ផងណាបាទតែផ្នែកក្រុមមានតែមួយដែរគេក៏ពន្យល់កាលពីមុនជាក្រុមហៅតែក្រុមជាក្រុមជាប់ក្រុមក្រុមដែលយើងជាប់ឲ្យជាថ្នាក់ថ្នាក់ដល់ដែរបាទយើងប៉ុណ្្នឹងឯងអរគុណឆ្ងល់មួយទៀតសំទោសសំទោសទីនេះអានេះអត់ដាក់ប្រធានឆ្នាក់ទេក៏ហៅថាណាប្រធានសាខាដូច្នេះអានេះយើងខកមើលឲ្យហើយអានេះក៏ដាក់ព្រមទៅដល់បន្ទុកថ្នាក់ទេយើងដាក់ទីប្រឹក្សាណាព្រោះហ្នឹងយើងបានតែគ្នាប្រឹកម៉ាច់ញោមហើយតែនេះដូចលោកប៉ុនថាគាត់ដាក់ថ្នាក់ទីយើងដាក់សាខាទីទីប្រមាណបាទបាទអរគុណគាត់ចង់សួរខ្ញុំថាទេត្រង់នេះទីជួយបាទដាក់ដាក់ទៅបាទដាក់ចន្លោះនេះបាទត្រង់ទី4ត្រឡប់ទៅទី2អនុសខាទី1ទី6ទី5ដែរទៅទីមើលតាមថ្ងៃទៅបាទហ្នឹងហើយបើតាមខ្ញុំរៀននេះបានន័យថាគាត់នៅពេលដែលយើងចែកថាថ្ងៃគៀក្រុមនេះបានតែសាខានេះប្រហែលតែត្រូវបោះឆ្នោតតែនៅពេលនោះសំពីត្រូវមានបំណងប្រយ័ត្នមួយទៀតហើយត្រូវភាកលើគៀតែវាមិនបាច់ថាដាក់អាណាទេតែបាក់ទៅតែខ្លួនឯងក្រុមណាត្រូវធ្វើអីចាំវិញតាមណាឯងបាទគាត់ថាជាពិសេសគឺត្រូវសំតែឯងនេះអង្គវត្តចាំបាល់ទីនោះដែរเนาะឥឡូវខ្ញុំសូមជម្រាបតាមទីគូកម្មាលីនេះចង់និយាយថាបាទនេះអនុសាខាទី1ក្រុមនេះហើយអនុសាខាទី2ណាបានន័យថាមានសកម្មភាព
បាទអឺសកម្មភាពនេះដូចគ្នាប៉ុន្តែគឺត្រូវសម្រាប់ថ្ងៃយើងគីបាទដូច្នេះបានថាកុំឲ្យខ្លាំងទេខែការកុំខ្លាំងគ្នាអានោះមិនចង់និយាយដល់ហ្នឹងហើយដូចខ្ញុំចូលបាទចេញចេញបាទឥឡូវខ្ញុំសូមជប់តិចឥឡូវខ្ញុំឆ្នោតធ្វើតែបាទចាំខ្ញុំសរុបទៅលើតារាងពេលខ្ញុំបានលម្អិតទៅនឹងអាចជួបបាននៅក្នុងសាខាមួយសាខាមួយហើយក៏សូមនិយាយបាទហើយគាត់រកឃើញដែរហើយបាទខ្ញុំនេះប្រចាំឆ្លើយឲ្យមើលតែម្ដងដែរបងបាញ់មិនគេថាគាត់រកឃើញខ្ញុំទៅគាត់ត្រូវបាទអញ្ចឹងអាចដូចគ្នាដែរដូចក្រុមទី4គាត់បានធ្វើបាទជាផ្នែកការរបស់គាត់ត្រូវតាមលក្ខណៈប្រាងយ៉ាងនោះព្រោះតែគាត់បាទតាំងពីហោហែច្រើនមកចឹងគាត់បាទធ្វើមានអាក្រុមទី1ទី2ទី3ទី4នេះខ្ញុំសូមចូលរួមកន្លែងនេះបន្តិចចុះបាទចាំឆ្លើយក៏លើកដាក់ហ្នឹងមកលើកដាក់ហ្នឹងលើកបាទឥឡូវខ្ញុំដើម្បីឲ្យច្បាស់ខ្ញុំគូចោលើកដាក់ខ្ញុំទៅត្រង់លោកបាត់បាទបាទឥឡូវខ្ញុំសូមអរបាទខ្ញុំសូមជឿត្រង់ៗឲ្យក្រុមមួយទៀតឡើងមហាចាំខ្ញុំសរុបទៅនំបានអត់ទៅចាំក្រុមមួយដែរទៅដែរហ៎ហ៎បាទខ្ញុំនិយាយទៅពីការធ្វើផែនការរបស់លោកគ្រូអ្នកគ្រូបាទធ្វើជារៀងរាល់ឆ្នាំបាទអញ្ចឹងខ្ញុំចូលរួមកន្លែងត្រង់ចំណុចដែលអ្នកគ្រូបានសួរមិនមែនហើយក៏បាននេះដែរចេញការធ្វើផែនការផែនការមានផែនការមួយជាងដូចលោកគ្រូគាត់បានបង្ហាញថាដំបូងអាចធ្វើប្រជុំនៅខែនេះរួចហើយធ្វើមានផែនការបន្តទៀតអានេះផែនការបាទចលនមានបន្តបន្តទៀតតែផែនការដែលតាមសាខាឬក៏បាទគណៈកម្មការប្រតិបត្តិធ្វើផែនការនេះជានិរន្តរ៍ធ្វើជានិរន្តរ៍មួយឆ្នាំតែម្ដងការធ្វើឲ្យមិនអាចចូលបានទេបាទអូផាហើយក្នុងករណីដូចថាផែនការរបស់បាទសាខាមួយធ្វើខែនេះធ្វើទៅថាដល់ខែវិច្ឆិកាហើយគឺអនុវត្តរហូតដល់តែឈប់បាទសម្រាប់រំងមានន័យថាវិស្សមកាលបាទវិស្សមកាលវិស្សមកឆ្លងឆ្នាំទៅដល់មិនអាចដូរបានទេបាទហើយផែនការនេះខ្ញុំសូមបញ្ជាក់ថាធ្វើហើយនៅលើតារាងចឹងត្រូវយកមកបတ်នៅក្នុងសាខាក្នុងផ្នែកនេះទៅដល់គឺបတ်បាទបើមាន30សាខាសាខានីមួយៗគឺបិទនៅក្នុងមិនអាចយកផែនការរបស់សាខាកទៅអនុវត្តសាខាកទេគេលោកវាមានផែនការរបស់គេថ្មីថ្មីទៀតបាទហើយផែនការរបស់សាខាកនៅសាខារបស់កគឺមានន័យថាអាចខុសគ្នាលើតារាងនឹងមិនអាចចម្លងដូចគ្នាបាទឬក៏អាចដូចគ្នាក៏មិនថាមិនដែរហ្នឹងបាទគាត់ជាអ្នកប្រជុំបាទអញ្ចឹងខ្ញុំសូមចូលរួមដែរថាផែនការរបស់សាលារបស់សាខាគឺការប្រជុំរបស់មួយសាខានេះក្រោមការធ្វើផែនការរបស់បាទប្រធានសាខាទាំងនោះបាទខ្ញុំសូមបញ្ជាក់បាទប្រធានជំនួយនេះថាលោកអាចទៅចោះថាមិនអាចធ្វើផែនការមួយហើយយកទៅបិទនៅជាចំហឲ្យសាខាទី8ក៏អនុវត្តទី9អនុវត្តទី10 11 12បាននេះឧទាហរណ៍សាលាដោយនៅវិទ្យាល័យបន្តែបាទនេះអាចអាចស្ដារកន្លែងនេះដែរអញ្ចឹងមានន័យថាមិនអាចយកបានគឺគ្រប់សាខាគឺត្រូវធ្វើបាទណាចូលវិជ្ជាទទួលណា
បាទដូចគាត់និយាយថាពីអនុគ្រូណាមហានេះដូចគ្នាដែរគឺថាតែខ្ញុំបាទតារាដែលខ្ញុំធ្វើមកគឺមានតែចេះទេនេះគាត់ថាឧទាហរណ៍បាទតែឧទាហរណ៍នេះគេបាទស្រង់យកទូទាំងប្រទេសតែជាឆាក់ធៀបចាំបាច់របស់អសិស្សរបស់សិស្សនៅក្នុងនឹងហើយការបង្កើតក្រុមសាគមាឬក៏គណៈកម្មការសាខាគ្រូមិនមែនការងារនឹងធ្វើផ្ទាល់ទេគ្រាន់តែចូលរួមបំណែកខ្លួនបន្តិចបន្តិចទៅជារៀងប្រចាំថ្ងៃរហូតហើយដើម្បីពង្រឹងនៅបាទចំណុចរបស់សិស្សតែជាលក្ខណៈមួយទៅផ្ទះវិញវាមានផែនការទៅចូលរួមបាទធ្វើផែនការយ៉ាងទៅចេះឆ្នៃប្រឌិតទៅក្នុងក្រុមគ្រូសាគាត់អាចផ្ដល់យោបល់ឲ្យឪពុកម្ដាយរបស់គាត់បាទឪពុកម្ដាយនេះក៏ទទួលយកសកម្មភាពកូនដែលប្រកបបានរៀនអាចធ្វើជីវភាពគ្រូសាគាត់អាចក៏ធ្វើផែនការសម្រាប់គ្រូសាគាត់រីកចម្រើនក៏បានដែរអានេះជាលក្ខណៈមួយដែលសារៈប្រយោជន៍បាទរបស់វាបាទចឹងកថានេះខ្ញុំលើកឧទាហរណ៍បាទពេលនេះចូលអត្ថន័យដូចនៅក្នុងតារាងនៃគ្រូក្រុមទី4របស់ដែរខ្ញុំលើកឧទាហរណ៍សកម្មភាពជានិរន្តរ៍ដែលវាជាប្រចាំតែម្ដងសម្រាប់មួយឆ្នាំសិក្សារបស់សាខានេះមួយនេះមួយចឹងខ្ញុំលើកឧទាហរណ៍នេះបោះសម្ដែងថ្នាក់រៀនស្រោចបាទស្រោចការបាទមុខថ្នាក់រៀនដល់ទឹកដាក់ធំចម្រោះសម្ដែងតុកបាទអីគ្រូរៀបចំបណ្ណាល័យសម្រាប់បរិស្ថានតាមផ្លង់បែងចែកចឹងខ្ញុំលើកឧទាហរណ៍ចឹងយកមកធៀបការធ្វើផែនការរបស់លោកគ្រូក្រុមទី4បាទគាត់អត់ដាក់ថាសម្រាប់បរិស្ថាននេះគាត់ថាយើងចំណងស្ថិតនៅក្នុងណាមួយគាត់ដាក់ថាតាមដានអាកាសធាតុអានេះគឺជាផែនការរបស់គាត់គឺថាប្រចាំឆ្នាំរបស់គាត់ទៅអនុវត្តនេះឲ្យលោកថាកម្មអាកាសធាតុនេះគឺប្រែប្រួលរាល់ថ្ងៃឲ្យសង្កេតតាមដានចឹងឲ្យយើងប្រតិបត្តិរាល់ថ្ងៃប៉ុន្តែយើងមើលផងផែនការនេះតើវាជាដំណងរាល់ថ្ងៃអត់ជាចរន្តបានលំហរាល់ថ្ងៃអត់តែបើប្រដងអាកាសយើងគួរតែដាក់អស់បាទហ្នឹងចឹងនៅក្នុងកតាក្នុងជីវិតផែនការដែលធ្វើប្រជុំបាទឲ្យសិស្សដល់វាប្រជុំជំនះវាច្រើនណាស់មិនប៉ុណ្្នឹងទេពេលនេះវាប្រទេមកគឺយើងមើលយកផែនការណាអតិធិបហើយជានិរន្តរ៍ជាប្រចាំយកមកប្រតិបត្តិនៅក្នុងសាខានីមួយៗហើយនេះបាទគណៈកម្មការប្រតិបត្តិរួចគ្នាដែរមើលផែនការណាដែលសម្រាប់ហើយផែនការនេះធ្វើសម្រាប់តែអនុវត្តនៅក្នុងសាលារៀនមួយមិនអាចយកទៅអនុវត្តនៅផ្សារនោះមិនអាចយកអនុវត្តនៅភូមិនោះឬក៏ថាគុំនោះបាទនេះគឺអនុវត្តតែនៅក្នុងសាលាបាទការធ្វើផែនការនេះចឹងមិនអាចយកទៅធ្វើបាទកន្លែងផ្សេងផ្សេងបានទេបាទសាលានេះធ្វើផែនការឬក៏សាខាធ្វើផែនការគឺធ្វើសម្រាប់អនុវត្តនៅក្នុងសាខានេះនៅក្នុងបច្ចុប្បន្នសាលានេះតែមួយបាទសាលាផងសាលេខ1ធ្វើផែនការមិនអាចយកផែនការសាលានេះទៅអនុវត្តនៅវិទ្យាល័យក្នុងមុខនេះបានអញ្ចឹងវិទ្យាល័យក្នុងមុខគាត់មានធ្វើប្រជុំធ្វើផែនការបតាសាខាគាត់មួយមួយដូចនេះដែរតែបើសកម្មភាពណាដោយភាពអានេះជាកថាមួយដែរហើយលោកអ្នកគ្រូដែលគាត់និយាយមកថាចុះមិនវិញតើសាខាមួយក្នុងមួយក្នុងពីរតែខ្ញុំតាមជំនួសតាមអនុសាខាបាទសូមឲ្យសាលានិយាយថាដាក់យើងទៅជាងទៅរកនៅក្នុងសភុយឬក៏វិទ្យាចិនដែរតារាងខែការសកម្មភាពប្រចាំសប្តាហ៍រួចហើយដាក់សាលាគាត់ពយល់សាលាឯគេបឋមសិក្សាមុខនេះឯងបាទរួចហើយសាខាទី4តបាទយ៉ាងមួយ
បាទបន្តមកធ្វើសកម្មភាពថ្ងៃច័ន្ទទៀតរហូតដល់ថ្ងៃសៅរ៍ពីព្រោះមួយសប្តាហ៍យើងមាន6ថ្ងៃបាទអញ្ចឹងសកម្មភាពរបស់គាត់ក៏មាន6ដែរហើយនេះបាន6ពីព្រោះមួយសាខាមាន6អនុសាសាខាបាទតោះនេះយើងប្រាប់អញ្ចឹងលេខ1ដល់លេខ6មិនមែនតែថ្ងៃតំណាងអនុសាខាបាទអញ្ចឹងយើងមើលសាខាមានន័យថាទី1ទី2ទី3ទី4មួយទៀតទី1ទី2ដល់ទី5ដល់6អញ្ចឹងនៅក្នុងមួយសាខាមានរចនាសម្ព័ន្ធបាទនេះរចនាសម្ព័ន្ធដែររចនាសម្ព័ន្ធនេះមានអនុសាខាទី1ទី2ដល់ទី6អញ្ចឹងយើងមើលថ្ងៃទី1សកម្មភាពទី1គឺថ្ងៃច័ន្ទថ្ងៃច័ន្ទយើងមើលបាទទេគឺដល់ចុះក្រោមបាទយើងមើលចុះក្រោមបាទចុះក្រោមមានតែបងសំណាតត្រូវការឬក៏ដងទឹកទៅហោហែចឹងហើយក៏សុំបញ្ជាក់ថាចុះមកសាលានេះអត់មានព្រឹងចម្រោះជាកាក់មកចម្រោះអ្ហ៎បាទយើងមើលលៀងដៃឬក៏ទឹកធ្វើអីឬក៏បែរអានេះយើងមើលសភាពការជាក់ស្ដែងរបស់សាលាបាទសុំបញ្ជាក់ទៅនឹងមួយចឹងដោយគាត់បានបានបងសាលានេះអត់មានបណ្ណាល័យជាកាក់បណ្ណាល័យអត់ឃើញមិនយកមកដាក់បាទបាទមានចឹងតែយើងប្រកាសបងថាប្រកាសបណ្ណាល័យឆ្លាក់ទៅតាមតកតាមនេះនេះបាទមានតែយើងយកអ្វីជាសកម្មភាពនៅក្នុងនេះជាប្រចាំយកមកអញ្ជើញអាចយកបានគ្រូបាទបាទអញ្ចឹងអរគុណច្រើនចុះតាបាទអញ្ចឹងក្រោយចំណុចនេះមើលសកម្មភាពចុះមាន6ដែរយើងធ្វើមិនមាន6អញ្ចឹងយើងមើលថ្ងៃច័ន្ទបងសម្ដាទីថាអនុសាខានេះប្រើនោះបាទក្រុមទី1ចុះថាអនុសាខាទី1គាត់បងសម្ដាថ្នាក់អញ្ចឹងថ្ងៃនេះគាត់មើលខែការគាត់ចូលបាទស្អែកដែរមុនពេលគាត់ចេញទៀតគាត់មើលថ្ងៃច័ន្ទសប្តាហ៍ក្រោយគាត់ប្រើថ្ងៃសៅរ៍ថ្ងៃច័ន្ទសប្តាហ៍ក្រោយគាត់ថាយីអនុសាខាទី1បងសម្ដាចឹងគាត់ច្បាស់ជាមកពីព្រឹកចឹងនោះបាទមកពីព្រឹកគាត់មកបងសម្ដាថ្នាក់ក្រុមអីណារៀបចំនេះដែរដល់ពេលក្រុមទីអនុសាខាទី2ត្រូវសាទី2គាត់ថាស្រោចទឹកមុខការអាស្រោចស្រោចការមុខណាស់តែបើស្រោចទៀតបើមានទឹកមានដើមស្វាយមានដាក់អីអាចថាដល់ទឹកចាក់ពលដើមស្វាយដល់នេះអានេះបរិស្ថានដែរបាទអញ្ចឹងមួយថាជាគ្រូនឹងក៏ទទួលបន្ទុកផ្នែកអរិយធម៌អនុសន្តោសអតិប្រសានេះគាត់ស្វែងយល់ចូលរួមធ្វើផែនការដែរជាមួយបាទក្រុមប្រសាគណៈកម្មការសាខាអញ្ចឹងបើយើងបើមើលទៅមានថាបើមានសួនមានដាក់ទៅបើមានគឺធ្វើអ្វីមួយបង្កាយមួយនៅក្នុងនេះមិនមែនឲ្យដើម្បីតាមឧទាហរណ៍របស់ខ្ញុំទៅលើទៅហើយនៅក្នុងក្រដាស់នោះទេបាទហើយគ្រូបាទចាំអរគុណចឹងចាំមួយទៀតថាពេលទី3អបងទឹកដាក់ក្នុងចរន្តដោយមានដាក់ក្នុងលៀនទឹកលៀនដៃស្អីស្អីហ្នឹងបាទតាមគ្រូសំខាន់ដល់គ្រូនឹងបាទអីអានឹងវាជាប្រចាំហ្នឹងមកដល់ព្រឹកស្គេកាក់លីយ៉ាយ៉ាងម៉េចម៉េចខ្ញុំក៏ធ្លាប់បង្រៀនដែរគ្រូខ្លះក៏ឆេវដែរអញមានបង្រៀនទៅអញចឹងមានទេចាគ្រូជំនាញចាំបាទខ្ញុំប្រាប់ជួបគ្រូនោះថាបាទគាត់ចេះឆែកឆេវដែរពេលណាគាត់មកដល់ធ្វើតុកស្កាឬក៏ដាក់ទីហ្នឹងគាត់មកទៅសេលឿនមានមាត់សេលោសេលោសិនថាគេគ្រូថ្ងៃនេះសុវណ្ណឬក៏អីបាទមកដល់សេសុខចឹងតាមពិតគាត់ខំថាមិនបាទលុបការទីនឹងគាត់មានមានដែរខ្ញុំប្រាប់បាទនៅក្នុងសាលាខ្ញុំការដឹកជំរិញតែគាត់គាត់ធ្វើដើម្បីឲ្យសិស្សចេះភាសានៅគាត់ចេះធ្វើគេដែរហ្នឹងបាទអញ្ចឹងយើងឃើញថាថ្ងៃច័ន្ទអនុសិក្ខាទាំង6តើមានចំណេះអត់នេះយទុកអត់ចំណេះទេកាលពីមុនចំណេះចំណេះ
ខ្ញុំសរសេរថាពេលសម្រាប់ថាអញ្ចឹងហ៎ព្រោះហើយដាក់ក្រុមទី1ថ្ងៃច័ន្ទបងតែគេអាក្រុមទី2ទី3អង្គុយក្រុមតែបាទមើលទៅអញ្ចឹងខ្ញុំតាមតែឥឡូវអត់មាននេះគឺសកម្មភាពនេះជានិរន្តរ៍តែម្ដងមានន័យថាបាទព្រោះដល់ពេលថ្ងៃទៀតដាក់នៅចាំតែអបអរសម្រាប់ផ្នែកនេះតែក្រុមអនុសាខាទី1មកទី2វិញអញ្ចឹងបាទអញ្ចឹងលេខទី2លេខត្រូវទឹកទៅផ្នែកហើយមានសន្ទុះដល់ការឆាយទៅសម្អាតវិញដល់ពេលទី3ឡើងមកដល់ទី4ទៀតចម្លាស់ឲ្យចម្លាស់គ្នាចុះទី1ទៅណាទី1នេះបើសម្អាតបរិស្ថានតាមផងដែលចែកនិយាយថាតាមជួយតែធ្វើផែនការគណៈកម្មការប្រតិបត្តិធ្វើផែនការក៏ចែកដែរក៏ចែកថាឥឡូវបើផងសម្អាតផ្នែកនៃខាងក្រោយបន្ទប់នេះបងប្អូនដាក់ថាសាខាទី5តអញ្ចឹងគាត់មានបាននោះសាខាមួយមើលការខុសត្រូវបរិស្ថានខាងក្រោយហ្នឹងបាទមានន័យគាត់អាចមើលទៅលោកឯនោះមានផលសម្រាប់គេចោលមករបស់បាទគុំត្រឹមនេះក៏ស្អីស្អីបាទគាត់អាចសម្ខាន់ឬក៏មើលទៅតាមហ្នឹងអញ្ចឹងមានន័យថាធ្វើសកម្មភាពនេះធ្វើឲ្យគាត់មានភាពប្រុងប្រយ័ត្ននៅក្នុងការបាទសិក្សារបស់គាត់ផងនិងបំដឹងជីវិតរបស់គាត់ផងពេលនោះហើយការប្រចាំចែងអ្នកដែលមិនមានវិន័យទីតតការមករៀនទីតតស្រាប់តែគាត់មកទីតតវិញអញ្ចឹងគាត់ទៅតែប្រកបយ៉ាងរហូតនេះព្រឹកឡើងនៅមកដល់បាទបើសិនណាសាលាដែលគួរបានហើយសិស្សអនុវត្តរឿងហ្នឹងពេលនោះលែងមានសិស្សបាទគ្រប់វិន័យមិនថាមិនទីតតទេគឺមកព្រមទីមកតតបាទនេះបើសិនណាហើយសកម្មភាពនេះលោកគ្រូអ្នកគ្រូនៅក្នុងសាលាមិនហាក់ទេបើសិនណាក្រុមប្រសាទកុមារដើរលោកគ្រូអ្នកគ្រូបានឈរដើរគាត់ដៃមើលចឹងបាទមានន័យថាអត់ហាក់ទេគឺក្រុមសិស្សជាអ្នកធ្វើទាំងអស់ហើយសកម្មភាពនេះមិនមែនគ្រូទីឈរបញ្ជាទេគឺគ្នាវាតែម្ដងបាទគាត់សិស្សតែម្ដងបាទហើយបាទតាមលក្ខណៈទៀតបើប្រធានក្រុមប្រសាទអាចមានអាគណៈកម្មការសាខាគាត់មើលត្រាប់តែមើលទៅថាគាត់ដើរមកចូលរៀននេះស្រាប់តែឃើញសម្រាប់មកថាឬក៏នៅអាទឹកលៀនដែលមានគាត់មើលព្រាមម្ដងថ្ងៃនេះត្រូវផងថ្ងៃពុទ្ធក៏អាដល់ទឹកលៀនថ្ងៃនេះត្រូវអនុសាខាទី5គាត់ដើរព្រាមគាត់រកមកទេគាត់ថាតែគាត់ថាឧបមាបរហាថ្ងៃនេះមានទឹកលៀនថ្ងៃសោះគឺគាត់លោតបានពេលដែលជុំគាត់លើកអាការណៃរងនៅក្នុងសាខាគាត់ពេលនោះហើយជាការបាទថាបណ្ដាគ្នាដើម្បីកែលម្អឡើងអត់ដល់ពេលអាចតែសិនអ៊ុយអ៊ុយទៅហត់ដល់សិស្សស្រីណាមួយឬក៏ប្រុសណាមួយគាត់ចូលទៅបន្ទប់ទៅខាងនោះទៅខាងនោះទៀតកាលនេះចឹងចាប់បើកទៅបាទអោយវិញត្រឡប់ពីម៉ៅនេះឧទាហរណ៍យ៉ាងខ្ញុំពេលនេះគាត់ថាតើបន្ទប់ទៅនេះខាងណាបាទគេក៏ដែរមកមើលឃើញដល់សាខាទី5កអញ្ចឹងពេលនោះគេហៅប្រធានបាទគណៈកម្មការសាខាទៀតសាខានេះទី5កបន្ទប់ទឹកអផ្នែកអាសាខាយើងបាទទៅស្លោដល់ពេលនេះគាត់មកមើលទៀតត្រូវផងអីចុះថ្ងៃពុទ្ធតើអ្នកណាជាដល់ទឹកបាទបាទបំពេញឬក៏ដាក់អីយើងសង្ហាផ្នែកនេះគាត់ទៅមើលឃើញថាអ្នកនេះបាទអនុសាខាទី5គាត់អាចបញ្ជាតយ៉ាងទៅនេះសកម្មភាពនេះពលជាបាទប្រចាំថ្ងៃទៅមិនមានក្រុមណាអនុសាខាណាទំនេរអត់ធ្វើទេបាទអាចជាប់ទេគ្រូឡង
រួចអាចយកទៅណែនាំពយល់បាទតាមសាខាឬក៏បង្កើតទេគណៈកម្មការបាទសាខាហើយចង់ចំណុចនេះគឺបាទមិនចូលទៅក្នុងសុភ័យទេសកម្មភាពផែនការហើយផែនការនេះមិនមែនទួយមួយខែមួយអាទិត្យទេគឺប្រចាំតែរងារឬផែនការណាដែលជាប្រចាំក្នុងឆ្នាំសិក្សាមួយឆ្នាំសិក្សាពីព្រោះគណៈកម្មការសាខារំលាយចោលគឺនៅឆ្នាំសិក្សាថ្មីយើងបោះឆ្នោតជ្រើសរើសទៀតបាទមិនមែនយកសាខាឆ្នាំ2016ទៅអនុវត្តសាខាអស់ឆ្នាំ2017ដែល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 នេះត្រង់រឿងបានវិញបើសិនណាប្រធាននឹងនៅមានប្រជាប្រិយភាពក្នុងការដឹកនាំសាខាគាត់នៅជាប់ដដែលគាត់នៅធ្វើដដែលទាំងគណៈកម្មការប្រតិបត្តិវិធានដែរបើសិនណាគាត់នៅមានប្រជាប្រិយភាពក្នុងការដឹកនាំគាត់គាត់នៅដដែលជាប់បើសិនណាហើយក្នុងសាលាដែលគាត់ដល់ក្រុមហ៊ុនវិទ្យាល័យខាងមុខនេះថ្នាក់ទី12គាត់ជាប់ជាប្រធានគណៈកម្មការប្រតិបត្តិគាត់ប្រឡងជាប់ទៅរៀនបាក់តែយកគាត់មកធ្វើអត់អត់ទេអញ្ចឹងនិយាយថាបោះឆ្នោតបន្តទៀតបាទរឿងទៀតអញ្ចឹងមុនពេលដែលគាត់ទៅក៏បាទជួយគាត់មកចូលរួមធ្វើការបោះឆ្នោតមួយថ្ងៃនេះដែរបាទគាត់ឲ្យទៅក៏បានដែរបាទត្រង់ចំណុចនេះអញ្ចឹងការធ្វើផែនការបាទនិយាយថាជាសកម្មភាពនៅតាមផ្នែកបាទតាមសាខានីមួយៗហើយក៏សូមថាគុំយកសកម្មភាពបាទផែនការរបស់សាខានីមួយៗយកទៅធ្វើទុំទៅជាសកលនៅក្នុងសាលានេះគឺតាមនេះឧទាហរណ៍ថ្នាក់ទី8គាត់មានសកម្មភាពរបស់គាត់ផ្សេងផែនការរបស់គាត់ផ្សេងប៉ុន្តែវាមាននៅក្នុងករណីនេះបាទបាទហើយគាត់យកទៅបង្ហាញអញ្ចឹងខ្ញុំបង្ហាញប៉ុណ្ណឹងមួយលោកគ្រូបាទមានចំណោទអីតាមសួរដែរក៏បាទអស់ហើយបាទអញ្ចឹងនៅបន្តិចទៀតដែរចាំថ្ងៃស្អែកបាទបាទដោយសារពេលយើងដែរគឺនៅផែនការប្រចាំឆ្នាំហើយផែនការប្រចាំឆ្នាំនេះសម្រាប់បាទគណៈកម្មការប្រតិបត្តិដែលយើងសូមបំណែនមួយចំណុចសម្រាប់មកដែរឡើងចង់និយាយទៅអរោមន្ត្រីទាំងអស់ឡើងកម្មវិធីយើង2ខែណាឥឡូវអរោមចង់ប្រើ2ខែឬមួយក៏មកប្រតិទិនបាទបើមកប្រតិទិនអានឹងទៅឡាជួយដឹកមេដៃខ្ញុំគនត្រូលខ្ញុំព្រោះហ្នឹងអារឿងរបស់ដល់លុយជាចំណុចរសើបដូចនេះទៅជួយដឹកមេដៃគនត្រូលតាមខ្ញុំយល់ប្រូឡើងអាភីផ្លាត់ទេមានអមានេះលើដៃខ្ញុំអូនលើដៃទីអរគុណចប់អានេះថាយើងបានថាហើយខ្ញុំតែខ្ញុំស្រ័យមកពីព្រឹកទីមកតែខ្ញុំមកខ្ញុំបងមកពីព្រឹកទីបាទតែមកពីព្រឹកមកអីខ្ញុំធ្វើអាជីស្រ័យមកទៅចូលចុះបាទយើងនៅខែកាទីទៀតទេខែហើយនឹងឆ្នាំហ្នឹងឯងខ្ញុំអរគុណព្រមសារណាខ្ញុំអរគុណចាស់ហ្នឹងអាវាអំប៉ោណាបានបាត់វីដេអូនេះចាប់ថតលោកអ្នកគ្រឹះសិនអូនេះតើអ្នកគ្រឹះ